Sôm cổ rộp chú miệp xua, prai mất chết đi mê trầy, sôm sva cùng prai mất chú môi nâng bò đà miên mùi, miên chùm nò chương thả. Bích thân ná, chúp tục thông ngôn, phía rì dìa tự tuôn mô rà nạc hiếp, prua chùm ngư mùi nì. Bạt sôm tam đàn bò đà miên nì đôi tò tử. Tớp tè lịch lư bò đà miên thả, đà ra chùm riêng bà chăm phò lật cảm thảo n, bích thân ná, miên phía rì dìa nâng côn rùi tử hai nút. ស្រាប់តែការពីថ្ងៃទី21ខែមករាឆ្នាំ2006កន្លងទៅនេះតារាប្រុសរូបនេះបានជួបទុក្ខធំដោយភរិយារបស់លោកបានលាចាកលោកចោលលោកទៅហើយតាមប្រភពសាសនារបស់តារាចម្រៀងពេជ្រថាណាបានឲ្យដឹងថាមរណភាពរបស់ភរិយារបស់លោកគឺបណ្ដាលមកពីជំងឺក្រពះកម្រិតធ្ងន់ធ្ងរដែលសម្រាប់ព្យាបាលអស់រយៈពេលជាច្រើនឆ្នាំកន្លងមកហើយ គួរឲ្យដឹងផងដែរថាបន្ទាប់ពីទទួលបានដំណឹងដ៏សោកសៅនេះដែរសិល្បករសិល្បៈការនីជាច្រើនក៏បានចូលរួមរំលែកទុកពីលោកពេជ្រថាណាផងដែរហើយនៅក្នុងនោះផងដែរលោកពេជ្រថាណាក៏បានបញ្ជាក់ឲ្យដឹងដែរថាពិធីបុណ្យសពរបស់ភរិយាលោកធ្វើឡើងនៅឯស្រុកកំណើតនាខេត្តបាត់ដំបង បាទលោកអ្នកនាងប្រកាសជាបានស្គាល់រួចមកហើយថាលោកពេជ្រថាណាគឺជាកំពូលតារាចម្រៀងមួយរូបដែរបាទប្រចាំនៅផលិតកម្មថោនតែពីមុនមកគឺយើងមិនធ្លាប់បាននឹងថាលោកមានភរិយានិងកូននោះទេក៏ប៉ុន្តែនៅពេលនេះគឺយើងបានដឹងប៉ុន្តែភរិយារបស់លោកក៏បានទទួលមរណភាពរួចទៅហើយបាទ ហើយយើងខ្ញុំសូមបួងសួងឲ្យវិញ្ញាណក្ខន្ធភរិយារបស់លោកពេជ្រថាណាបាទទៅកាន់ទីឋានសុគតិភពផងដែរបាទសូមអរគុណប្រិមិត្តសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះបាទសូមអរគុណសូមគោរពលា